បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមគាំទ្រនៅបណ្ដាញសង្គម YouTube បាទថ្ងៃនេះផងដែរខ្ញុំបាទមានវីដេអូថ្មីមួយទៀតហើយបាទដែលពាក់ព័ន្ធជាមួយនឹងកំហុសម៉ាស៊ីនបោកម៉ាក LG បាទហើយម៉ាស៊ីន LG នេះបាទគឺជាប្រភេទ mono ហើយវាមានបញ្ហាទៅលើ IC board បាទគឺវាមានបញ្ហាទៅលើត្រង់កន្លែងថានៅពេលដែលយើងចុចបើក power បាទទឹកនឹងហូរចូលដោយស្វ័យប្រវត្តិដោយយើងមិនទាន់កំណត់ level ទឹកឬចុច start ឲ្យដំណើរការនោះទេបាទទឹកនឹងគឺវាហូរចូលតែម្ដងឥឡូវនេះយើងចាប់ដើមដោះយកនៅ IC board នេះដើម្បីយកមកធ្វើការជួសជុលវាបាទឥឡូវនេះឃើញថា IC នេះហាក់បីដូចជាធ្លាប់មានជាងជួសជុលម្ដងរួចមកហើយបាទតែមិនដឹងថាជួសជុលអ្វីនោះទេ
ឥឡូវនេះឃើញថា IC board របស់ម៉ាស៊ីនបោក LG នេះបាទគឺយើងបានជួសជុលរួចរាល់បាទឥឡូវនេះខ្ញុំបាទសូមពេលវេលាបន្តិចដើម្បីធ្វើការផ្គុំចូលទៅក្នុងម៉ាស៊ីនវិញបាទរួចយើងនឹងបើកសាលបងទាំងអស់គ្នាថាតើរលាកទឹកនេះបាទវានៅបង្ហូរទឹកដូចមុនដែរឬអត់បាទសូមតាមដានទស្សនាទាំងអស់គ្នាបាទឥឡូវនេះយើងចាប់ដើមបើក power អូខេទឹកលេងហូរចូលហើយបាទដូច្នោះយើងអាចកំណត់វាបានបាទដោយយើងកំណត់ level ទឹកហើយយើងអាចចុច start ឲ្យដំណើរការបានបាទគឺយើងជោគជ័យហើយបាទគឺយើងធ្វើបានដំណើរការហើយបាទឥឡូវនេះឃើញថាការជួសជុល IC board របស់ម៉ាស៊ីនបោក LG ប្រភេទ mono នេះបាទគឺបានរួចរាល់បាទហើយជាចុងក្រោយខ្ញុំបាទសូមខន្តីអភ័យទោសបាទពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលនិយមគាំទ្រនៅបណ្ដាញសង្គម YouTube បាទក៏ដូចជាកំពុងតែគាំទ្រនៅ Channel របស់ខ្ញុំបាទបើសិនជាខ្ញុំបាទខុសឆ្គងនៅប្រការណាមួយបាទទាំងការនិយាយស្ដីទាំងវីដេអូក្ដីបើសិនជាខ្ញុំបាទខុសនៅប្រការណាមួយបាទសូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយបាយបាយ